បាទកូនច្រើនជាពុកបងសមុទ្រយើងបានសហការជាមួយនឹងក្រសួងទេសចរក៏ដូចជាគណៈកម្មការជាតិអូឡាំពិកកម្ពុជានៅក្នុងការរួមចំណែកធ្វើឲ្យបនសមុទ្ររបស់យើងនៅកម្ពុជានៅខេត្តកោះកុងកាន់តែមានភាពចក្រធំឡើងគឺនៅក្នុងនេះយើងបានអញ្ជើញកីឡាករពីប្រទេសនៅក្នុងអាស៊ីមួយចំនួនពិសេសម៉ាឡេឥណ្ឌូនេស៊ីថៃហើយនិយាយនៅក្នុងនេះយើងឃើញថាការចូលរួមនៅក្នុងចំណោម 3-4 ប្រទេសនេះសម្រាប់ការប្រកួតជាមិត្តភាពមិនមែនប្រកួតលក្ខណៈជាអន្តរជាតិប្រកួតដោយនៅថៃណាអីទេប៉ុន្តែនេះជាការប្រកួតមិត្តភាពអន្តរជាតិដែលកន្លងមកយើងធ្វើជាមួយថៃទេកម្ពុជាជាមួយថៃនៅខេត្តប្រសិទ្ធនុប៉ុន្តែឥឡូវនេះគឺយើងពង្រីកការចូលរួមរបស់យើងគឺជួយទាំងថៃទាំងម៉ាឡេទាំងឥណ្ឌូហើយនិងខ្មែរយើងចូលរួមដូច្នេះច្រើនប្រទេសហើយលើកនេះគឺកីឡាករមេដាយមាសរបស់យើងសលីអមតចូលរួមប្រកួតជាមួយនឹងកីឡាករថៃជាមួយកីឡាករម៉ាឡេហើយឥណ្ឌូគាត់រៀបមកដែរជាមួយយើងមិនដឹងថាគាត់អាចមានលទ្ធភាពចូលរួមប្រកួតឬយ៉ាងណាប៉ុន្តែគាត់អញ្ជើញមកដូច្នេះយើងឃើញថាការរៀបចំសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិនៅខេត្តកោះកុងនេះជាការប្រកួតដ៏ស្វិតស្វាញមួយដែរហើយកីឡាករនឹងចូលរួមដណ្ដើមប្រាក់រង្វាន់ដែលពានរង្វាន់ផងនិងប្រាក់រង្វាន់រហូតដល់20លានរៀលដែលនេះប្រាក់រង្វាន់សរុបនៅក្នុងព្រឹត្តិការណ៍ពីវិញ្ញាសាដែលនឹងរៀបចំខាងមុខនេះនៅក្នុងបនសមុទ្រនេះគឺយើងក៏បានធ្វើសេចក្តីជូនដំណឹងដល់កីឡាករជាលក្ខណៈឯកជនក៏ដោយជាលក្ខណៈក្លឹបក៏ដោយសូមអញ្ជើញកីឡាករទាំងអស់ដែលមានចំណាប់អារម្មណ៍កីឡាករខ្មែរយើងដែលមានចំណាប់អារម្មណ៍ចង់ចូលរួមប្រកួតអាចចូលរួមចោះឈ្មោះប្រកួតបាននៅពេលបន់សមុទ្រនេះដើម្បីដណ្ដើមទាំងពានរង្វាន់ហើយនិងប្រាក់រង្វាន់ផងដែរបាទ